សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះយើងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃសុក្រទី 3ខែកុម្ភៈឆ្នាំ 2017 ដែលផ្សាយចេញពីវិទ្យុ FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបនាងខ្ញុំក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតែតាមដានស្ដាប់តាមរយៈគេហទំព័ររបស់យើងខ្ញុំ www.vayo.fm.com យើងខ្ញុំនឹងផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមុននឹងជូនព័ត៌មានពុស្ដានាងខ្ញុំដែលជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេតការនៃព័ត៌មានជាមុនសិន មន្ត្រីគណៈបក្សសង្គ្រោះជាតិ 4 រូបស្ម័គ្រចេញប្រកាសត្រួតសម្បត្តិតាមប្រព័ន្ធអ៊ីនធឺណិតរឿងហាមជនភៀសខ្លួនមិនអោយចូលទឹកដីអាមេរិកកំពុងក្លាយជាប្រធានបទក្តៅនាយករដ្ឋមន្ត្រីអូស្ត្រាលីត្រូវបានគេចោទថាទិញសន្លឹកឆ្នោតព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិចាប់ប្រិមនស្ដាប់ជាទីមេត្រីព័ត៌មានជាតិដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើអ្នកវិភាគមាននេថាខ្លាចការប្រមានរបស់លោកហ៊ុនសែនតែមិនបញ្ឈប់ការវិភាគនោះទេ ក្រោយពីរងការប្រមានពីលោកហ៊ុនសែនលោកមាសនេះបានឆ្លើយតបថាបានត្រៀមខ្លួនរួចហើយថាលោកអាចជាមនុស្សទី2បន្ទាប់ពីលោកកែមលីឬក៏ត្រូវគេចាប់ប្រកាន់ផ្សេងៗជាក់ជាមិនខានរីឯការព័ត៌មាននេះជូនដោយខាត់សុធីលោកមាសនេះជាអ្នកវិភាគនយោបាយនិងជាអ្នកឃ្លាំមើលផ្នែកអភិវឌ្ឍសង្គមមួយរូបនៅកម្ពុជាត្រូវបានទទួលរងនៅប្រតិកម្មយ៉ាងចាស់ដៃពីលោកហ៊ុនសែននៅព្រឹកថ្ងៃប្រហ័សនេះ ប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីលោកមាសនេះថ្លែងប្រាប់កាសែតខេមរៀដេលីដែលមានចំហគ្រប់តរបកប្រឆាំងថាការរៀបរៀងមិនអោយរដ្ឋមន្ត្រីមកឆ្លើយបំភ្លឺនៅក្នុងរដ្ឋសភាពីលោកហ៊ុនសែនគឺជាការរំលោភបំពានលើរដ្ឋធម្មនុញ្ញច្បាប់ក្រឡែតពិសេសត្រង់មាត្រា97ដែលចែងថាគណៈកម្មការទាំងឡាយរបស់រដ្ឋសភាអាចអញ្ជើញរដ្ឋមន្ត្រីមកបំភ្លឺពីបញ្ហាអ្វីមួយដែលពាក់ព័ន្ធនឹងវិស័យទទួលខុសត្រូវរបស់ខ្លួន លោកហ៊ុនសែនបានចំអកឲ្យលោកមាសនេះថាបើមិនដឹងច្បាស់ទេកុំបញ្ចេញមតិលោកហ៊ុនសែនថាលោកមាសនេះគឺជាបណ្ឌិតគ្មានដឹងខ្យល់អ្វីនិងជ្រើមនៅអ្វីដែលគេហៅថាបណ្ឌិត ឲ្យលោកបណ្ឌិតលោកត្រូវមើលឲ្យច្បាស់បើលោកមិនតន់ច្បាស់ទេលោកត្រូវចាំឲ្យច្បាស់សិនចាំលោកបញ្ចេញមតិគេនិយាយថាបបឆាំងទៅចូលសភាសិនខ្ញុំមិនឲ្យទៅឆ្លើយទេតែលោកមានបានចាំអីបន្តិចបានទេអុយតាំងខ្លួនឯងឲ្យបណ្ឌិតស្អីគេដែរទេបណ្ឌិតបណ្ឌិតហើយខ្ញុំគោរពហើយក៏ប៉ុន្តែបណ្ឌិតធន់នឹងខ្ញុំមិនគោរពទេជ្រើមបានគេហៅបណ្ឌិតនោះចឹងខ្ញុំនិយាយថាធន់វាធន់ហួសហើយប៉ុន្តែក៏វាមិន
ngay tì bì gom phẹt nì thá, lúc bất chìa miên ca bà rõm châm phua xa bà miên nì. Bọn tay chìa nẹ vị phía, lúc bàn triêm chất rùi rò hòi. Lúc thá trăm chìa nẹ vị phía đôi rụt lúc, bà kê chong xâm lắp cư ngây xua đôi xâm lắp con chai mùi kà bà lên chân. ក្រោយពីការដែលបានទទួលរងនឹងការចោទប្រកាន់ជ័យជ័យណាគឺមួយដែលខ្ញុំបានគិតទុកពីមុនហ្នឹងហើយចង់មិនចង់ក៏មានត្រូវការដែរចំណែកនៅយោបាយគេខឹងយើងគេថាយើងមានខុសគេថាទីអត់ដឹងរឿងហ្នឹងផងគឺតែយើងយ៉ាងនេះណាបានអញ្ចឹងបើសិនជាគេគិតថាគេចាំចាប់កំហុសក៏គឺយើងអត់មានជំនឿអីទេគឺថាវាមានតែកម្មវិបាកអីឬកម្មវិបាកអីឡើយណាក្នុង កលៈទេសៈណាមួយដែលទីពំតងគឺឲ្យមកលើរឿងនេះគឺចង់និយាយថាការដាក់ទោសទោសមកអ្នកវិភាគនេះវាស្មើនឹងការសម្លាប់ខ្លួនតែមួយទេបើសិនជាយើងមើលក្នុងខាងពីបច្ចុប្បន្នសម្រាប់ការផ្សព្វផ្សាយការធ្វើបារម្ភគឺខ្ញុំមានមិនអត់ទេបាទប៉ុន្តែបើទោះជាបែបនេះលោកមាសនេះបញ្ជាក់ថាប្រតិកម្មដោយកំហឹងក្រៅក្រោធរបស់លោកហ៊ុនសែនមិនអាចទាញឲ្យលោកឈប់វិភាគបានទេ ប៉ុន្តែមិនមែនមានន័យថាលោកជាទូឯកខាងវិភាកទេលោកទទួលស្គាល់ថាការវិភាកដូចជាការទស្សន៍ទាយអញ្ចឹងដែរពលគឺវាតែងតែមានខុសនឹងត្រូវហើយបើការវិភាកខុសចិត្តអ្នកនយោបាយគេនឹងចាប់កំហុសភ្លាម
ជាការកត់សម្គាល់ប្រតិកម្មដោយកំហឹងក្រេវក្រោធរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះមិនមែនទើបតែកើតមានលើលោកមាសនេះតែម្នាក់នោះទេកន្លងមកលោកនីចរិយាជាអគ្គលេខាធិការរងកោជបនិងលោកបណ្ឌិតកែមលីកាលពីនៅមានជីវិតរួមទាំងលោកអ៊ូវិរៈនិងអ្នកវិភាគមួយចំនួនទៀតក៏ធ្លាប់ត្រូវបានទទួលរងនៅប្រតិកម្មពីលោកហ៊ុនសែនដែរដោយសារអ្នកទាំងនោះបានរិះគន់និងវិភាគលើបញ្ហានយោបាយដោយបាញ់ចំគណៈបកកណ្ដាលអំណាចរបស់លោ
chang co hao ra mình treo mà bom phun ở sập phía tiền nút trở ban mặt trận này ban đường nhà tạm đang thanh ca sùng cung mưa khơi thác rồi tháp bị bá ban bằng hai cam phía đồng đồ bom biển chấm nâng sân nhà đầm ná đi đại phơ ca đầm nàng ở bạch chi bờ vật nhà bị phía sừng kết khơi thác rồi tháp bị bá cầm bông thua đầm ná kêu chạm bị phơi bạch chi tập tái đại do sầm lấy đi chỉ thốn bài chỉ đá châu không phơi ca phom nát đại prau phim này ca prau prau ông ca rồi tự vinh cha prai mình đã đáp chỉ tìm trời dân ông vừa mà làm ớt bờ đầm này được không để tì hạt ca sầm khán đại điệp trăm chun đại chơi sự chia tan nhà bị bệnh tích chuyện này trong đăng ký bật tất cả phết nâng lùm ạch cổ rừng rãi đáp bị trụ video ác âm đã lại dân nghiêm mà chạp ở rõm tên nâng phò đầm miễn chiếc chiếc bằng tòa này cứ mần trời kênh áp bạc xong cổ chiếc bồn rút xe mạng chếp rạc trọc xâm bát tam rạp quán internet bài cách chân cổng bạc xa không xong cắt rạp bỏ kênh áp bạc xong cổ chiếc bạc chạm khát cầm phò trong nguồn bồn rút xe mạng chất châu rùm rạc trọc xâm bát đầu xe mạng chất tam rạp quán internet đảm bay bằng hai phí sư trật thiếp đo xa không rạp bỏ phù kỳ mần trời tăng nụ กรมประชาคมสังกัดต่างอ๊อกคลาฮานบางไฮซึ่งจะรับเพียบตามยะการประกาศรับสมบัติมณฑปีบอชนากรมประชาคมสังกัดชั้นนำปีปอนด์ดับรัมปีดับใบตัวตุบานการกรมตัวดับใบตัวตุบานการกรมตัวปีประจีปวดริกาปอดมินิจูนได้เอื้อนเพรียงมนตรีมูลฐานคณะปะสังกุลเชิดจำนวนบุญรูปสมัจจโจรมประกาศรับสมบัติตามประปอนด์อินเทอร์เน็ตได้สอบสายได้องค์การคะแนนในยุคเพียบกัมพูชีมาตามลิขิตได้บรรจุวิโยตตัวบานในดังท่ามนตรีคณะปะประชังเตียงบุญเนื้อหุ่นรูมิ้นโลกแก้วเฮียงอนุประทินอนุคณะกรรมติการกัดกาบอชนาทหนึ่งนิติกรรมระบบคณะปะสังกุชิตโลกงูนสวินเมคุมไพรคมุ้มโลกปอยันเมคุมกลางอำเภอหนึ่งโลกจันลีน่าไปกระจนกรมปรึกษาคุ้มกลางอำเภอได้แหล่งตั้งบุญชี้มนตรีมูลฐานคณะปะสังกุชิตประจำขาดกบฏโลกแก้วเฮียงมนตรีปฏิบัติมือรู้ระบบคณะปะประชังบานเลือกแล้วในขนงเกิดตุ้มพิจมวยองกาคะแนนในยุคเพียบกัมพูชีท่าการทั่วแบบนี้ดำไปชี้กุมรูดอนมนตรีสาธิรณะเซนติสคลาฮานบองไฮปีเพียบสัตว์อ้อมระบบขลุ่นบนท้ายปีนี้โลกบาลจุ่มรอยอยถนัดดักน้อมไต่ขนงกันอปะส่งกรุจิตบองไฮสุจริตเพียบตามระยะการจะรุ่มประกาศตรอสมบัติจีสาธิรณะดำไปจตุรบาลกากรมตรอปีประชีพบรอดเยี่ยมประกาศจีสาธิรณะอ้อยประชีพบรอดมือคือการแน่กระดับการกรุจิตอ่อนอำเภอป่าอำเภอปงลุยมันกินบางวันยิ่งตรอสมบัติจีมันมาสมัครการมาสืบบอกครูทำไมพ่อมาย้อนส่งครูซาบอกครูหรือก็ปักผู้บอกครูเนี่ยได้ค่ะนะได้ค่ะเราจะยึงกรมแพทย์ช่วยยึดรู้รอประชิดพรบยึดดอกเขาเรียกเราครองใช้ครองกันละปักสมุดจิตต่อมาตามในคาร์บอองกาคะแนนในยิปฮีบกัมพูชีเราด้านบ่ายดังทากล่าวแต่ปีมันตรีกันนะปานอยู่ใบก็มิ้นครูบังเรียนปีรูปเซนเทียโจรมประกาศตรอสมบัติผงได้องกากล่าวรถทางไปบ่ามือนี้มันจะทาตุบัญชีครูบังเรียนมันตรีบานฉบับประชังอำเภอปุกระลุยดำรังอ้อยประกาศตรอสมบัติกันได้ปนแต่ผู้กอดโยกขึ้นทาผู้กอดก็มิ้นตุนิตีโจรมเทวอำเภอสุจริตบังฮานกบดูลอ้อประชังอำเภอปุกระลุยได้จับดามปีคลุนไอ้สำหรับมิ้นจำนวนกลายก็เตรมจองชนะปีปอนด์ดับประมุ้ยมีมนุษย์เชียงสายตำเนี่ยบานสมาชิกประกาศตรสมบัติคลุ้นจีสาธารณะตามประพ้นอินเทอร์เน็ตโลกกุยมีสำนักประเทศองค์การคะแนนในยุคพิบกรรมเชื่อดังท่ายุติในการนี้มันตอนตุลาบาลรัฐพอลวิจมินขนงการสักการจิมมวยสถาบันรัฐปิบาลนึ่งรัฐสภีนลายโลกอ่างท้าโลกตั้งจะบานสนามดองห้อยดองติดแต่การถนัดน้อมกระดาปะในยุบไว้ชีพิเศษลูกกึมสกขาได้ชี้ประเทศสติกระดาปะสงครุจิตดำใบประกาศตรสมบัติจีสาธารณะนักงานนี้วัดสุวิโยมันอาจจะตองส้มกาธาติบายเป็นลูกกึมสกหาบันตีกูจมรีบแต่ท้าดำนางเรียกคณะปะสังกุชิตลูกลำกำยาหนึ่งลูกซุนเสรีรัฐาจีประเทศคณะปะอมนัยขมายจีเนนโยบายเลือกดมบงในบานประกาศตรสมบัติระบบลุ้นจีสาธารณะจมวยองค์การคะแนนในยิปกัมพูชีปัจจุบันสำนักอาเกียนในทินิพรมเป็นกระโดดจิตตามบรรดาตีประชุมจุนเนียนี้ในตูเตียงประเทศบาลการล้างกู้อีกอดสมกวางก็บรรทายตันเติมหนังการที่ชำระอย่างชาประห้าหรือวิสัยสำนักนี้ก็เนื่องมีปัญหาประชอมจิตรานดูเจียปัญหาสำนักขมิ้นกุลเพียบสำนักได้จางซองขมิ้นบัตรตรมต้นสำนักรวมลบเลือดได้จมในเพลสาธารณะจิตดำปัญหาในทรัพย์ตะบางกระทรวงโจบังกราดเมืองดอสไลด์ได้ใต้ระหมดอเป็นนิตกรรมเป็นปัญหาจีเรย์ริการปนมินิบันทามโดยทศเทราตามระบายการระบบกระทรวงได้ได้นกโกรุปนัยกรรมนังสำนองบานบัญเจธาจีรวมสำนองในตูเตียงประเทศก
ក្តីចាប់ពីឆ្នាំ2016ក្រសួងបានចេញលិខិតអនុញ្ញាតសាងសង់ចំនួន នោះគឺនៅត្រង់ថាសពថ្ងៃកម្ពុជាបានកឹកគូកម្រិតណាពីផលប៉ះពាល់ដល់សេដ្ឋកិច្ចដែលសំណងអគារខ្លះបានសង់ដោយរំលោភច្បាប់សំណងគ្មានគុណភាពនិងគ្មានការអនុញ្ញាតពីក្រសួងមានសមត្ថកិច្ចត្រឹមត្រូវនោះជាការកត់សម្គាល់បញ្ហាសំណងគ្មានគុណភាពសំណងដែលសាងសង់រំលោភដីចំណីផ្លូវសាធារណៈនិងសំណងគ្មានការអនុញ្ញាតពីក្រសួងត្រឹមត្រូវគេតែងតែសង្កេតឃើញថានៅតែមានបញ្ហានេះកើតមាននៅពេលបច្ចុប្បន្ន ទោះបីក្រសួងមានសមត្ថកិច្ចបានចាត់វិធានការស្របតាមច្បាប់ក៏ដោយជំវិញបញ្ហានេះដែរវិទ្យុវិយោមិនអាចតាក់ទងសុំការពន្យល់ពីអ្នកនាំពាក្យក្រសួងដែនដីបានទេដោយសារទូរស័ព្ទគ្មានអ្នកទទួលដោយឡែកកាលពីឆ្នាំ2015កន្លងទៅប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានលើកឡើងថារាល់សំណងទាំងអស់ត្រូវសង់ដោយគោរពច្បាប់ និងគោរពគោលការណ៍របស់រដ្ឋាភិបាលដែលបានដាក់ចេញក្នុងនោះការសាងសង់នៅទីតាំងណាគឺអាជ្ញាធរមានសមត្ថកិច្ចត្រូវទទួលខុសត្រូវព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ចាប់ប្រិមមិត្តស្ដាប់ជាទីគោរពងាកចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយាយអំពីរឿងហាមជនភៀសខ្លួនមិនអោយចូលទឹកដីអាមេរិកកំពុងខ្លាចទៅជាប្រធានបទក្រៅនៅតែបន្តមានរឿងជំរងចម្រាស់កើតឡើងដោយសារតែគោលនយោបាយរបស់លោកដូណាល់ត្រាំហាមជនភៀសខ្លួននិងជនអន្តរប្រវេសន៍មិនអោយចូលទឹកដីអាមេរិកទាំងក្រុមគ្រប់គ្រងនិងក្រុមប្រឆាំងសុទ
ប្រទេសមូស្លីមធំៗចំនួន 7 មិនអោយចូលទឹកដីអាមេរិកបានឡើយ ភ្លាមៗបន្ទាប់ពីបញ្ចប់ការចុះហត្ថលេខាមានប្រតិកម្មពីប្រជាជនអាមេរិកជាច្រើនពាន់នាក់នាំគ្នាប្រមូលផ្តុំតវ៉ានៅខាងមុខសេតាវីមានក្នុងទីក្រុងវ៉ាស៊ីនតោន មានធ្វើបាតកម្មនៅតាមអាកាសយានដ្ឋានជាង 30 ផងដែរនៅអាមេរិកត្បិតលោកដូណាល់ត្រាំបញ្ជាក់ថាការហាមឃាត់នេះដើម្បីការពារកុំឲ្យអាមេរិកជួបការវាយប្រហារភេរវកម្មធ្វើឡើងដោយក្រុមភេរវកបរទេសក៏ប៉ុន្តែទាំងប្រជាជនអាមេរិកថ្នាក់ដឹកនាំមួយចំនួនសម្ព័ន្ធមិត្តអាមេរិកនៅអឺរ៉ុបមានអាឡឺម៉ង់បារាំងកាណាដាជាដើមមិនពេញចិត្តនឹងគោលនយោបាយនេះឡើយក្រុមអ្នករិះគន់បានលើកឡើងថាធ្វើដូច្នេះដូចចង់ធ្វើបាបជនគ្មានទី
ល់ប្រជាជនដែលគ្មានបំណងអាក្រក់មកលើអាមេរិកផងបំរាមនេះអាចផ្ដោតលើអ្នកដែលមានប័ណ្ណបៃតងនៅក្នុងប្រទេសហាមឃាត់ដែលពួកគេត្រូវបានពិនិត្យនិងបានទទួលការអនុម័តសម្រាប់ការតាំងលំនៅអចិន្ត្រៃយ៍តាមផ្លូវច្បាប់រួចទៅហើយប៉ុន្តែសិទ្ធិវិមានបានមកបកស្រាយថាមិនប៉ះពាល់ដល់អ្នកដែលកាន់ប័ណ្ណបៃតងទាំងនោះឡើយយ៉ាងណាមិញចំពោះអ្នកគ្រប់គ្រងលោកដូណាត្រាំនិយាយថាលោកត្រាំគ្រាន់តែចង់ធ្វើអ្វីដែលអ្នកគ្រប់គ្រងចង់បានប៉ុណ្ណោះហើយធ្វើតាមគោលនយោបាយដែលបានប្រកាសនៅក្នុងពេលឃោសនាបោះឆ្នោតលោកត្រាំធ្វើតាមសន្យាចង់ទប់ស្កាត់អំពើភេរវកម្មកុំឲ្យកើតឡើងនិងចង់ដាក់បញ្ហាសន្តិសុខជាតិអាមេរិកជារឿងដំបូងគេសូមបញ្ជាក់ថាតាមបទបញ្ជាដែលលោកដូណាត្រាំទើបបានចុះហត្ថលេខាថ្មីៗនេះប្រទេសទាំង7ដែលអាមេរិកដាក់បំរាមមានដូចជាអ៊ីរ៉ាក់សេរីអ៊ីរ៉ង់ស៊ូដង់លីប៊ីសូម៉ាលីនិងប្រទេសយេម៉ែនព័ត៌មានអន្តរជាតិជាបន្តនេះគឺលោកត្រាំសង្ឃឹមរដ្ឋមន្ត្រីការបរទេសថ្មីអេរិសាផលប្រយោជន៍ជូនប្រជាជនប្រធានបតីអាមេរិកលោកដូណាត្រាំបានណែនាំដល់រដ្ឋមន្ត្រីការបរទេសលោករីសធីឡូសុនឲ្យរក្សាផលប្រយោជន៍អាមេរិកនិងពង្រឹងចំណងមិត្តភាពជាមួយប្រទេសជាសម្ព័ន្ធមិត្តលោកត្រាំបានចូលរួមក្នុងពិធីស្បុតចូលកាន់អំណាចរបស់លោកធីឡូសុនកាលពីថ្ងៃទី1ខែកុម្ភៈលោកត្រាំសង្ឃឹមថាលោកធីឡូសុននឹងអាចបំពេញតួនាទីបានល្អប្រសើរហើយបានជំរុញឲ្យពង្រឹងចំណងមិត្តភាពជាមួយសម្ព័ន្ធមិត្តដែលមានស្រាប់ព្រមទាំងស្វែងរកមិត្តថ្មីសូមបញ្ជាក់ថាលោករីសធីឡូសុនមានវ័យ65ឆ្នាំលោកជាអ្នកជំនួញជាវិស្វករនិងជាអ្នកនយោបាយមួយរូបផងដែរព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺនាយករដ្ឋមន្ត្រីអូស្ត្រាលីត្រូវបានគេចោទថាតែងសន្លឹកឆ្នោតគ្រប់គណៈបកទាំងអស់សុទ្ធតែចង់ឈ្នះការបោះឆ្នោតដូច្នេះហើយគឺតែងតែប្រានៅយុទ្ធសាស្ត្រផ្សេងៗគ្នាដើម្បីទទួលបានការគ្រប់គ្រងទន្ទឹមនឹងនេះដែរលោក Michael
Malcolm Turnbull ដែលជានាយករដ្ឋមន្ត្រីអូស្ត្រាលីដែលទើបតែជាប់ឆ្នោតថ្មីៗនេះក៏ត្រូវបានគេចោទប្រកាន់ផងដែរថាបានប្រើប្រាស់ជាច្រើនលុយជាច្រើនលានដុល្លារក្នុងការទិញស្លឹកឆ្នោតរីកាព័ត៌មាននេះបន្ថែមដោយពេញភេង នាយករដ្ឋមន្ត្រីអូស្ត្រាលីលោកម៉ាល់ឃឹមធិនប៊ុលត្រូវបានគេចោទប្រកាន់ថាបានទិញស្លឹកឆ្នោតដើម្បីទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតកាលពីឆ្នាំមុន បន្ទាប់ពីរូបលោកលើកឡើងថាបានប្រើប្រាស់ប្រាក់ប្រមាណជាង1លានដុល្លារអាមេរិកក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរបស់គណៈបក្សសេរីនិយមតកតងទៅនឹងពាក្យចោទប្រកាន់ខាងលើរដ្ឋមន្ត្រីហិរញ្ញវត្ថុលោកជីមឆាមឺសថារឿងទាំងនេះហើយដែលវាជាបញ្ហាហើយលោកម៉ាល់ឃឹមធិនប៊ុលបានយកវិធីសាស្ត្របែបនេះដើម្បីឃ្លាតឲ្យឆ្ងាយពីក្តីកង្វល់លោកឆាមឺសបានបន្តថាលោកធិនប៊ុលមិនអាចឈ្នះការបោះឆ្នោតបានទេដូច្នេះហើយទើបគា
គឺមិនអាចដឹកនាំគណៈបកសេរីនិយមហើយក៏មិនអាចក្លាយជានាយករដ្ឋមន្ត្រីបានដែរបើតាមរបាយការណ៍ដាច់ដោយឡែកមួយទៀតបានបញ្ជាក់ឲ្យដឹងថាប្រាក់ទាំងអស់នេះគឺប្រើដើម្បីផ្ដល់ឲ្យប្រព័ន្ធផ្សព្វផ្សាយនៅតាមទូរទស្សន៍និងការស្រង់មតិតាមរយៈការផ្ញើសារដោយផ្ទាល់មិនតែប៉ុណ្ណោះលោកថុនប៊ូលមានប្រាក់រហូតដល់ទៅ200លានដុល្លារអូស្ត្រាលីតាមរយៈអាជីពរបស់លោកខណៈពេលធ្វើជាមេធាវីអ្នកជំនួញនិងវិនិយោគក្នុងធនាគារនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Channel New Asia ការចំណាយប្រាក់នៅក្នុងការឃោសនាបច្ចុប្បន្ននេះដែរសារព័ត៌មាន Sydney Morning ក៏បានចុះផ្សាយថាវាគឺជាការចំណាយប្រាក់ក្នុងរឿងនយោបាយដ៏ច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្រអូស្ត្រាលីដើម្បីទាក់ទាញយកសัญลักษณ์ឆ្នោតគូបញ្ជាក់ថាគណៈបកសេរីនិយមរបស់លោក Malcolm Turnbull គឺជាប់ឆ្នោតដោយប្រផុតប្រផោយប៉ុណ្ណោះក្រោយយុទ្ធនាការឃោសនាបោះឆ្នោតកាលពីខែកក្កដាឆ្នាំមុនខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូ FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776088 01637 71 71តាប់ជាទីមិត្តរីលោកអ្នកកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ព័ត៌មានរបស់វិទ្យុ VAYO កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយចារសុជាតានយ៉ាង2អ្នកច្បាប់និងអ្នកវិភាគថាតង្វើរបស់លោកហ៊ុនសែននិងរដ្ឋសភាផ្ទុយពីច្បាប់បន្តមកទៀតគឺជានីតិភារប្រចាំសប្តាហ៍ដែលរៀបចំជូនដោយអ៊ុនសុកឡានយ៉ាង2ពិសេសលួយរៀនតាមងួយខ្លាចជាប្រធានក្រុមប្រឹក្សាសកម្មភាពជនពិការនិងបន្តមកទៀតគឺជានីតិបទយកការដែលរៀបចំជូនដោយគឹមច័ន្ទចានយ៉ាង2អ្នកជំនាញថាព្រឹត្តិការណ៍ពី Facebook មិនមែនជាព័ត៌មានឡើយបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់ក្រៅពីលោកហ៊ុនសែននិងអ្នកនាំពាក្យរដ្ឋសភាបានប្រកាសផ្អាកមិនអនុញ្ញាតឲ្យដំណើររាជគណៈបកប្រឆាំងក៏ហៅរដ្ឋមន្ត្រីមកបំភ្លឺនៅសភាទីនោះត្រូវបានមកចាត់ឋានអ្នកច្បាប់និងអ្នកតាមដានស្ថានភាពសង្គមមើលឃើញថារដ្ឋាភិបាលបានបង្ហាញសកម្មភាពរំលោភបំពានច្បាប់និងសិទ្ធិអ្នកដំណើររាជដែលធ្វើការតំណាងឲ្យប្រជាពលរដ្ឋអ្នកវិភាគសង្កេតឃើញថារដ្ឋាភិបាលកំពុងធ្វើដំណើរឃ្លាតចាកផ្លូវប្រជាធិបតេយ្យដែលយកសម្ដែងរាជធំបែរជាដើរចូលផ្លូវក្នុងការផ្លន់អំណាចដោយរូបភាពនៃការប្រើប្រាស់អង្គការរដ្ឋទៅវិញចា៎នៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយជាសុជាតាដូចតទៅអ្នកនាំពាក្យរដ្ឋសភាបានប្រកាសផ្អាកមិនអោយគណៈកម្មការនានានៃរដ្ឋសភាដែលដឹកនាំដោយគណៈបកប្រឆាំងក៏ហៅរដ្ឋមន្ត្រីមកឆ្លើយបំភ្លឺជុំវិញភាពមិនប្រក្រតីទៀតទេដោយសំអាងថាតំណាងនេះគណៈបកនេះមិនបានបំពេញការងារក្នុងសភាឲ្យបានត្រឹមត្រូវដែលកន្លងមកតែងតែធ្វើពហិការមិនចូលប្រជុំសភាសេចក្តីប្រកាសរបស់រដ្ឋសភាបានបញ្ជាក់ថាស្របតាមកថាខណ្ឌទី2នៃមាត្រា31នៃរដ្ឋធម្មនុញ្ញនិងដើម្បីធានាឲ្យមានសមត្ថភាពនយោបាយរវាងគណៈបកនយោបាយទាំងពីរដែលមានអាសនៈនៅក្នុងរដ្ឋសភាក្នុងករណីដែលអ្នកតំណាងរាជគណៈបកក្រៅរដ្ឋាភិបាលពុំអនុវត្តការងាររបស់ខ្លួននៅក្នុងរដ្ឋសភាជាប្រក្រតីទេនោះរដ្ឋសភាសម្រេចផ្អាកមិនបញ្ជូនសំណើកោះអញ្ជើញរដ្ឋមន្ត្រីនៃរដ្ឋាភិបាលកម្ពុជាឲ្យមកបំភ្លឺចំពោះគណៈកម្មការនានានៃរដ្ឋសភាដែលដឹកនាំដោយគណៈបកក្រៅរដ្ឋាភិបាលជាបណ្ដោះអាសន្នសិន
ដោយឡែកលោកខុនសែនបានប្រកាសស្រដៀងគ្នានេះដែរដោយលោកមិនអនុញ្ញាតឲ្យតំណាងរាជគណៈបកប្រឆាំងក៏ហៅរដ្ឋមន្ត្រីមកបំភ្លឺនៅសភាទៀតទេព្រោះគណៈបកនេះមិនគោរពតាមច្បាប់និងមិនចូលប្រជុំសភាក៏ប៉ុន្តែក្នុងនោះលោកបានទុកផ្លូវឲ្យគណៈបកប្រឆាំងពីរលក្ខខណ្ឌមុននឹងអនុញ្ញាតឲ្យសមាជិករដ្ឋាភិបាលទៅឆ្លើយបំភ្លឺគឺទី1គណៈបកប្រឆាំងត្រូវធ្វើការងារឲ្យពេញលេញនៅក្នុងរដ្ឋសភាសិននិងទី2ក្រ
ឆ្លើយបំភ្លឺទៅអ្នកណាបើខ្លួនឯងមិនចូលសភាផងម្យ៉ាងវិញទៀតការកោះហៅទៅសួរដេញដោលហើយមកធ្វើសន្និសីទកសែតដើម្បីវាប្រហារតាមក្រោយនោះគឺជារឿងមិនអាចទទួលយកបានទេព្រោះវាជាការមិនផ្ដល់តម្លៃដល់មន្ត្រីជាសមាជិករដ្ឋាភិបាលលោកបញ្ជាក់ដែរថាបើសិនជាមានបញ្ហាអ្វីត្រូវនិយាយឬដេញដោលផ្សេងទៀតត្រូវនិយាយតទល់មុខគ្នាតែទៅនឹងបញ្ហានេះដែរត្រូវបានអ្នកវិភាគលើកឡើងថាទាំងនោះគ្រាន់តែជាហេតុផលបញ្ច្រាស់ច្បាប់លោកកឹមសុខបានលើកឡើងថាអ្នកនាំពាក្យរដ្ឋសភាចេញសេចក្តីប្រកាសផ្អាកសកម្មភាពរបស់គណៈបក្សសង្គ្រោះជាតិទាំងទៅទឹងទិសបែបនេះនឹងបានរំលោភរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាអានោះគឺជាសិទ្ធិរបស់សមាជិកសភាគឺជាសិទ្ធិរបស់សមាជិកសភាវាអត់មានច្បាប់ចែងថាអ្នកណាសកម្មមិនសកម្មមិនអាចកោះហៅបានផងហើយយើងទៅចេញនៅសេចក្តីប្រកាសរបស់សេចក្តីសម្រាប់មួយទៅទៅនឹងច្បាប់អញ្ចឹងវាជាការរំលោភបំពានរបស់ធម្មនុញ្ញណាលោកកឹមសុខបានឲ្យដឹងទៀតថាការដែលរដ្ឋាភិបាលធ្វើបែបនេះមិនត្រឹមតែបង្ហាញពីការគៀបសង្កត់គណៈបកប្រឆាំងទេថែមទាំងបង្ហាញពីការមើលងាយតំណែងរាជនិងមើលងាយប្រជាពលរដ្ឋលោកមើលឃើញដែរថារដ្ឋាភិបាលហ៊ានធ្វើបែបនេះមានន័យថារដ្ឋាភិបាលកំពុងតែដើរឃ្លាតឆ្ងាយពីប្រជាធិបតេយ្យដោយលែងចង់បានប្រជាប្រិយភាពពីប្រជារាស្ត្រហើយតែបែរជាដើរចូលទៅក្នុងដំណើរនៃការប្លន់អំណាចដោយប្រើរូបភាពនៃការប្រើប្រាស់អង្គការរដ្ឋដូចជាទៅជារដ្ឋាភិបាលនឹងនៅក្រៅវិជារបស់គណៈរបស់មេដឹកនាំប្រតិភពគឺអង្គការនីតិរដ្ឋរដ្ឋាភិបាលបាននឹងពំពេញច្បាប់មួយហើយគឺថាតាមសមាជិកសភាដោយចាត់ថ្នាក់ថាសមាជិកសភានេះពិបាកនេះពិបាកនោះអានោះគឺពំពេញច្បាប់មួយហើយបើពំពេញច្បាប់មួយទៀតគឺការធ្វើតាមសេចក្តីណែនាំរបស់រដ្ឋអង្គការនីតិបញ្ញត្តិមេដឹកនាំអង្គការនីតិបញ្ញត្តិនោះគឺពំពេញច្បាប់មួយទៀតបានន័យថាមិនមើលឃើញថាសមាជិកសភាគឺជាឧត្តមមន្ត្រីរបស់ប្រទេសជាតិទឹកប្រកបឧត្តមមន្ត្រីតំណាងប្រទេសជាតិទឹកប្រកបទេអានោះវាកាលណាយើងរំលោភទៅលើសិទ្ធិរបស់តំណាងរាស្ត្រគឺស្មើនឹងការរំលោភទៅលើសិទ្ធិប្រជារាស្ត្រកាលណាយើងរំលោភសិទ្ធិប្រជារាស្ត្រគឺអត់មានអីនិយាយអំពីប្រជាធិបតេយ្យកើតទៀតទេដូច្នេះអ្វីដែលគេធ្វើនឹងគឺថាវាស្ថិតនៅក្នុងរបបមួយដែលវាជ្រពល់លោកបាយជាមួយនឹងប្រព័ន្ធអំណាចរបស់រដ្ឋប្រព័ន្ធអំណាចរបស់ទីរដ្ឋរបស់អង្គការរដ្ឋសុខភាពនិងប្រព័ន្ធសាធារណៈរបស់រដ្ឋដូចបែបនេះគឺវាធ្វើឲ្យប្រទេសនឹងដំណើរចុះចេញពីដំណើរប្រជាធិបតេយ្យចំណែកលោកសូចន្ទាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនិងជាអ្នកតាមដានស្ថានភាពសង្គមបានលើកឡើងស្រដៀងគ្នានឹងលោកកឹមសុខដែលថាគឺជារឿងផ្ទុយនឹងច្បាប់លោកមើលឃើញបន្ថែមទៀតថារូបភាពនេះបានឆ្លុះបញ្ចាំងពីហេតុផលនយោបាយច្រើនជាងហេតុផលច្បាប់ព្រោះគោលដៅសំខាន់ដែលរដ្ឋាភិបាលធ្វើនោះគឺមិនចង់ឲ្យគណៈកម្មការជំនាញនៅក្នុងរដ្ឋសភាក៏ហៅរដ្ឋមន្ត្រីមួយចំនួនមកសួរដេញដោលដោយខ្លាចបាត់បង់ប្រជាប្រិយភាពរបស់ខ្លួនគណៈដឹកការបោះឆ្នោតជិតឈានចូលមកដល់វាជាប្រចាំពីជាតិយោបាយឬក៏ហេតុផលយោបាយច្រើនជាងហេតុផលច្បាប់ពីព្រោះយើងផលិតទឹកជាតិទៀងទាត់ទឹកជាតិច្បាប់នឹងយោបាយយើងឃើញថាគ្មានទេនៅក្នុងច្បាប់ប៉ុន្តែទឹកជាតិយោបាយគោលដៅសំខាន់គឺមិនចង់ឲ្យគណៈកម្មការជំនាញនៅក្នុងរដ្ឋាភិបាលឬក៏តំណាងរាស្ថានទូតឡើងទៅអាចកោះហៅរដ្ឋាភិបាលមកសាកសួរដែលហេតុផលការសាកសួររដ្ឋមន្ត្រីមួយចំនួនអាចចម្លើយរបស់រដ្ឋមន្ត្រីធ្វើឲ្យអាចជាប្រតិភពរបស់បកកណ្ដាលក្នុងកលវិទ្យាបច្ចុប្បន្នដែលចិត្តដល់ពេលបោះឆ្នោតនៅទីខាងមុខនោះបានមិនខុសគ្នាប៉ុន្មានពីអ្នកវិភាគទាំងពីររូបខាងលើលោកមេធាវីសុកសំអឿនបានលើកឡើងថាมันមានច្បាប់ណាកំណត់ថាតំណាងរាស្ត្រមិនចូលប្រជុំសភាគឺជារឿងអសកម្មនោះទេការដែលតំណាងរាស្ត្រធ្វើពហិការមិនចូលប្រជុំសភាក៏ជាការងាររបស់តំណាងរាស្ត្រដែរព្រោះតំណាងរាស្ត្រមានសិទ្ធិធ្វើពហិការផ្អែកតាមរដ្ឋធម្មនុញ្ញតំណាងរាស្ត្រគណៈបកប្រឆាំងនៅតែមានសិទ្ធិធ្វើការកោះហៅរដ្ឋមន្ត្រីមកសាកសួរដដែលមានថាដូចជាអត់ស្គាល់មានច្បាប់ដែលគេថាកំណត់ថាតែតំណាងរាស្ត្រមិនចូលទេចាត់ទុកតំណែងតំណាងរាស្ត្រដូចសម្បត្តិឃើញណាដូច្នេះមានន័យថាប្រធានសង្គ្រោះទៅបីជាទេវិការព្រោះថាយើងរួមទៅយើងទាំងអស់គ្នាយើងដឹងថាទេវិការនឹងយើងរួមតាមជាសកម្មភាពមួយរបស់ចាត់យោប
นก็ไปห้ามได้นั่นยืมมีวิอาจิตาจังเจ้าโจโจ้เถอะแต่ตามมาเป็นโหดเลยไปกีบรถต่อเขนี้ได้เป็นแก้คือสิเพียโจต่อเขนี้ยังอ่อนยังดังคาเขาคือขนมยังอ่อนจับอ่อนจับแล้วยังอ่อนดังนะเดี๋ยวเมื่อจุกเข้มจะสนับกีบรถมันแม่ยังจะทาเรื่องจะเหตุการณ์คอยที่จะกีบชิมตั้งมือบังนั่งอยู่ได้เลือกเดินแบบไกลรับสารเป็นไทยที่ไทยตาเฮียนเป็นฮิกาใส่ดังใจเงี้ยนั่งเหมือนเยอะมาเรียนนั่งบ่อยเป็นยึดตานั่งรับสารเป็นเงี้ยชะบ้ามังบ้านั่งยืมเดินไกลกันนะอันเด็กชายยังกระทาทางคุณครูที่ไม่จำเป็นสุดท้ายตัวยืมปีจีรับยืมก็ยืมจังดังแรงใช่ไหมยืมจังดังฮะไอยืมเบอร์เซ็นนายเกี่ยชาวจังยืมก็ยืมจังดังแค่แต่ทางรัฐบาลช่วยหน่อยជាការកោកសម្គាល់នៅក្នុងរដ្ឋធម្មនុញ្ញមាត្រា96មាត្រា97និងមាត្រា98ថ្មីបានចែងអំពីសិទ្ធិនិងអំណាចនៃគណៈកម្មការទាំងឡាយរបស់រដ្ឋសភានៅក្នុងការកោះហៅរដ្ឋមន្ត្រីមកបំភ្លឺពីបញ្ហាអ្វីមួយដែលពាក់ព័ន្ធទៅនឹងការទទួលខុសត្រូវរបស់ខ្លួនជាងនេះទៅទៀតសភាអាចទម្លាក់ឬក៏ទម្លាយរដ្ឋាភិបាលបានតាមរយៈការអនុម័តញត្តិបន្ទោសតាមសម្លេងឆ្នោតភាគច្រើនដាច់ខាតនៃចំនួនសមាជិកសភាទាំងមូលចំណែកប័ណ្ណបញ្ជាផ្ទៃក្នុងសភាប្រការ32 33និងប្រការ34ព្រមទាំងប្រការ35ថ្មីក៏បានចែងអំពីអំណាចកោះហៅសួរសំណួររបស់សភាទៅកាន់រដ្ឋាភិបាលផងដែរអរគុណជាតាដែលបានរៀបចំជូននៅនាទីហេតុការណ៍សំខាន់នៅថ្ងៃនេះត្បិតលោកអែមច័ន្ទមករាកើតក្នុងត្រកូលគ្រួសារមានឪពុកជាយោធានិងម្ដាយជាមន្ត្រីបម្រើការងារក្នុងអង្គការក្តីប៉ុន្តែលោកនៅតែជួបប្រទះការលំបាកមួយចំនួននៅក្នុងការសិក្សាព្រោះតែស្រឡាញ់ការសិក្សានិងពុំមានលទ្ធភាពរៀនគួរបន្ថែមដូចកុមារដទៃទៀតកុមារច័ន្ទមករាបានលបលួចមើលគ្រូបង្រៀនតាមមាត់បង្អួចការខិតខំប្រឹងប្រែងរបស់លោកច័ន្ទមករារួមជាមួយនឹងការជួយជ្រោមជ្រែងរបស់ពុកម្ដាយបានរុញច្រានឱ្យលោកក្លាយជាប្រធានគណៈកម្មាធិការកុមារកម្ពុជានៅអំឡុងឆ្នាំ1999ចានៅពេលនេះសូមស្ដាប់កិច្ចសម្ភាសន៍រវាងអ៊ុនសុកឡានិងលោកអែមច័ន្ទមករាប្រធានក្រុមប្រឹក្សាសកម្មភាពជនពិការនៅក្នុងនទីភ្នៅប្រចាំសប្ដាហ៍ដូចតទៅជំរាបសួរលោកអែមច័ន្ទមករាចាបាទសូមជម្រាបសួរបងបាទចាអរគុណលោកអែមច័ន្ទមករាដែលបានចំណាយពេលផ្ដល់កិច្ចសម្ភាសន៍ជាមួយវិទ្យុបុយនៅក្នុងនេតិភ្នៅប្រចាំសប្ដាហ៍នៅសប្ដាហ៍នេះខ្ញុំសូមជម្រាបជូនប្រិយមិត្តស្ដាប់ថាលោកអែមច័ន្ទមករាគឺជាអគ្គលេខាធិការក្រមប្រឹក្សាសកម្មភាពជនពិការកម្ពុជាដំបូងខ្ញុំសូមរំលឹកអតីតកាលរបស់លោកអែមច័ន្ទមករាបន្តិចសិនគឺតាមពិតទៅលោកអែមច័ន្ទមករាបានក្លាយជាអ្នកដឹកនាំតាំងពីអាយុជាង10ឆ្នាំ17 18ឆ្នាំគឺក្នុងនាមជាប្រធានគណៈកម្មាធិការកុមារកម្ពុជាលោកអែមច័ន្ទមករាគឺទទួលបានការយកចិត្តទុកដាក់មើលថែរក្សាពីឪពុកម្ដាយតាំងពីតូចមកទាំងការសិក្សារៀនសូត្រក្តីហ្នឹងក៏មិនជួបប្រទះនឹងការលំបាកអវ័យធំដុំឡើយដូចជាតើការប្រឡូកក្នុងការងារសង្គមរហូតទទួលបានតំណែងជាប្រធានគណៈកម្មាធិការកុមារកម្ពុជាកាលនោះជាការផ្ដល់យោបល់ពីឪពុកម្ដាយឬជាការចាប់ផ្ដើមដោយខ្លួនឯងឬយ៉ាងម៉េចដែរចាស់លោកចាស់សំជើញបាទសូមអរគុណណាស់តាមពិតបើសិនជារំលឹកអំពីអតីតកាលរបស់ដើមរបស់ខ្ញុំគឺខ្ញុំចាប់ផ្ដើមចូលប្រឡូកនៅក្នុងកិច្ចការសង្គមនេះតាំងពីខ្ញុំមានអាយុ13ឆ្នាំនៅក្នុងអំឡុងឆ្នាំប្រហែលជាប្រហែល1996ដោយពេលនោះអ្នកម្ដាយរបស់ខ្ញុំរដ្ឋាភិបាលគាត់ជាមន្ត្រីរបស់អង្គការមួយឈ្មោះអង្គការ Open Peter Group UAG ហៅកាត់ថា UAG ដែលពេលនោះគឺខ្ញុំម្ដាយរបស់ខ្ញុំហ្នឹងគឺគាត់បានយកខ្ញុំចូលទៅក្នុងសិក្ខាសាលាមួយទូទាំងប្រទេសដើម្បីជ្រើសរើសកុមារតាមប្រការបកាយដែលមានស្វ័យមាត់អីចឹងធ្វើជាតំណាងគណៈកម្មការហ្នឹងទូទាំងប្រជាជាតិកម្ពុជាចឹងនៅពេលអំឡុងឆ្នាំ1996នេះការជ្រើសរើសគណៈកម្មការកុមារហ្នឹងគឺដើម្បីឆ្លើយតបនឹងការអនុវត្តអនុសញ្ញាស្តីពីសិទ្ធិជនពិការដែលពេលនោះគឺទីចង់បានចម្លែងកុមារជាស្ដែងដើម្បីធ្វើការរាយការណ៍ជូនទៅអង្គការសហគមន៍ជាតិពាក់ព័ន្ធទៅនឹងការអនុវត្តអនុសញ្ញាស្តីពីសិទ្ធិជនពិការអញ្ចឹងពេលនោះគឺខ្លួនខ្ញុំផ្ទាល់នេះឯងគឺមានពតខាងដោយទទួលបានការបោះឆ្នោតជ្រើសតាំងពីតំណាងកុមារទាំងប្រជាជាតិកម្ពុជាដែលមានតំណាងប្រមាណសរុបជាង200នាក់នៅមជ្ឈមណ្ឌលសិទ្ធិហោរបស់លោកប្រតិជាលោកាឆេងផុនដល់នោះហើយបន្ទាប់មកគឺដោយមានការជួយឧបត្ថម្ភពីអង្គការ
ក្នុងការចុះផ្សាយកសែតក្នុងស្រុកបានចុះផ្សាយអំពីកុមារវ័យក្មេងដែលខ្លាចជាអ្នកដឹកនាំចា៎ដូច្នេះហើយយើងតាមឯកសារទាំងអស់នេះគឺអាចជាការបញ្ជាក់បាននៅការទទួលបានការសរសើរពីថ្នាក់ដឹកនាំនៅក្នុងការងារសង្គមលើកស្ទួយកុមារកាលនោះគឺខែលពីទទួលបានការសរសើរពីថ្នាក់ដឹកនាំ លោកអែមច័ន្ទមេការក៏បានខ្លាយជាកុមារកម្ពុជារបងគេដែលបានជួបពិភាក្សាជាមួយនឹងម្ចាស់ស្ត្រីអានដែលជាព្រះរាជបុត្រីមហាក្សត្រយានីអាលីសាបេតទី2របស់អង់គ្លេសនៅឆ្នាំ2002មិនចឹងលោកអែមច័ន្ទមេការចា៎អញ្ចឹងតើការនោះអ្វីជាពាក្យសម្ដីអ្វីលោកបាននិយាយទៅកាន់ម្ចាស់ស្ត្រីមុនគេចា៎បាទពេលហ្នឹងគឺអ្វីដែលខ្ញុំបានជម្រាបគាត់គឺខ្ញុំបានជម្រាបពីស្ថានភាព ទូទៅរបស់កុមារកម្ពុជារបស់យើងពេលនោះគឺតែកំពុងតែជួបបញ្ហាលំបាកត្រង់ទីយកកុមារទាំងអស់ហ្នឹងទៅបម្រើការតាមផ្ទះដោយអបបានទៅរៀនទៅសូត្រទេក្នុងអំឡុងពេលឆ្នាំហ្នឹងគឺសពោណាស់ហើយនឹងទី1ទី2គឺតែធ្វើការនៅរោងចក្រអានៅឡអត់អីហ្នឹងដែលមានបញ្ហាលហូតទៅដល់ថ្នាក់បាច់ដៃដាច់ជើងអីហ្នឹងក៏មានដែរបាទអញ្ចឹងខ្ញុំបានទូថ្វាយម្ចាស់ស្ត្រីអំពី ស្ថានភាពនៅក្រៅពីនេះក៏យើងបានទូថ្វាយម្ចាស់ស្ត្រីអំពីដែលសិទ្ធរបស់ខ្ញុំដែលជាកុមារនឹងឯងខ្ញុំអាចផ្ដល់លទ្ធភាពជាអនុសាសន៍ទៅដូចជាសំណូមពរទៅរាជរដ្ឋាភិបាលកម្ពុជាដែលពេលហ្នឹងគឺយើងមានការសម្រេចចិត្តសប្បាយរីករាយណាស់សម្រាប់ស្ដេចទៅជួនជួបរំដីហ្នឹងក៏បានឲ្យយើងហ្នឹងទៅគេវរកិច្ចស្ដេចនៅក្នុងមានធំគ្រឹះរបស់ស្ដេចនៅណាទៅមានឯករាជ្យដែរអញ្ចឹងពេលហ្នឹងគឺ ខ្ញុំភាសាអង់គ្លេសផងខ្ញុំហ្នឹងក៏មិនសូវប្រកែដែរប៉ុន្តែអ្វីដែលយើងទទួលបានការកោតសរសើរពីម្ចាស់ស្រីទីហ្នឹងគឺព្រះអង្គលោកមានទូថាភាសាអង់គ្លេសរបស់យើងក្នុងកម្រិតអាយុហ្នឹងគឺអាចស្បាត់ទទួលយកបានហើយព្រះអង្គទទួលស្គាល់ស្ថានភាព
ចំណងបាទចាអរគុណលោកអានច័ន្ទមេក្រាបន្តមកជជែកអំពីជីវិតនិងការងារបច្ចុប្បន្នរបស់លោកបន្តិចគឺស្ថិតក្នុងវ័យជាង30ឆ្នាំនេះលោកគឺជាអគ្គលេខាធិការក្រមប្រឹក្សាសកម្មភាពជនពិការកម្ពុជាខ្ញុំចង់ដឹងថាតើហេតុអ្វីបានជាលោកចាប់អារម្មណ៍ទៅលើការងារផ្នែកជនពិការនេះចាដំបូងបំផុតគឺនៅពេលដែលអាដាមរដ្ឋមន្ត្រីអសុភេងលោកបានឃើញអំពីភាពប៉ិនប្រសប់នឹងការងាររបស់ចំបានជួយសង្គមច្រើនហ្នឹងលោកក៏ចាប់អារម្មណ៍ដែរ
កិច្ចហ្នឹងតែពេលហ្នឹងឯងគឺខ្ញុំក៏បានសុំពេលវេលាលោកតាដងលោកហៅខ្ញុំមកជួយធ្វើការរត់ហ្នឹងប្រហែលជា7 8ដងមកបាទអញ្ចឹងក៏មកទៅក៏ខ្ញុំសម្រេចចិត្តថាខ្ញុំលាលែងចេញពីប្រធានអង្គការគ្រប់គ្រងកម្មាយុជនព្រោះពេលដែលខ្ញុំចប់ពីប្រាក់ប្រាក់ប៉ាហ្នឹងយើងមានបើកអង្គការមួយទៀតឈ្មោះអង្គការគ្រប់គ្រងកម្មាយុជនដែលគណៈកម្មការប៉ាហ្នឹងគឺมันអនុញ្ញាតឲ្យយើងនៅបន្តធ្វើប្រធានលើកពីអាយុ18ឆ្នាំទេជំនាន់ហ្នឹងណាបាទអញ្ចឹងពេលហ្នឹងគឺអាចតាមឲ្យចំណេញលោកបានចង់បដាមកខ្ញុំធ្វើជាទីប្រឹក្សារបស់ក្រសួងនៅមានឋានៈមកជាយុរងហើយក្រោយមកទៅឲ្យខ្ញុំធ្វើជានាយកខុតកាលៃរបស់អាដាមរដ្ឋមន្ត្រីហើយនៅក្នុងពេលនោះដោយស្ថាប័នក្រមប្រឹក្សាសកម្មភាពចិន្តការនេះឯងហាក់បីដូចជាមិនសូវមានដំណើរការល្អអញ្ចឹងលោកក៏បានហៅខ្ញុំទៅសួរនាំអីអញ្ចឹងថាតើខ្ញុំចង់បម្រើការនៅក្នុងស្ថាប័នជនពិការនឹងអត់អីអញ្ចឹងណាបាទប៉ុន្តែពេលហ្នឹងគឺខ្ញុំបានជាប់ក្របខ័ណ្ឌជា ಮಂತ್ರಿ រាជការហើយបាទពេលហ្នឹងខ្ញុំអាយុប្រហែលជាខ្ទង់26 27ឆ្នាំបាទហ្នឹងហើយអញ្ចឹងក៏ឯកឧត្តមរដ្ឋមន្ត្រីលោកក៏បានផ្តល់ឱកាសមកខ្ញុំតើបងខ្ញុំគិតថាយើងចង់ធ្វើនៅក្នុងគណៈកម្មការនេះធ្វើនៅក្នុងក្រមប្រតាជាតិកម្មជា8កុមារទេប៉ុន្តែដោយសារអាដាមរដ្ឋត្រីលោកថាការងារកុមារនិងការងារជនពិការហ្នឹងគឺដូចគ្នាទេគ្រាន់តែខុសទៅពីកុមារនិងខុសពីជនពិការទេក្រៅពីហ្នឹងនីតិវិធីក៏ធ្វើដូចគ្នាអញ្ចឹងណាបាទអញ្ចឹងក៏ខ្ញុំមានពរទេសនាដោយទទួលបានការទុកចិត្តពីអាដាមរដ្ឋត្រីក៏ខ្ញុំទុកចិត្តធ្វើជាគេហៅពេលហ្នឹងជំនាន់ហ្នឹងគេហៅថាលេខាធិការនៃលេខាធិការផានក្រុមប្រសាសាមភាពជនពិការបាទអញ្ចឹងអាចជារឿងចៃដន្យសម្រាប់ការងារមួយនេះអញ្ចឹងអ្វីជាអាជីពក្នុងក្តីសម័យរបស់លោកអែមច័ន្ទមករាវិញតាមពិតអាជីពក្នុងក្តីសម័យខ្ញុំហ្នឹងគឺខ្ញុំចង់ជួយជាអ្នកជំនេរទេវីទេដំបូងបំផុតខ្ញុំចង់ធ្វើជាមេរាទីដើម្បីជួយការពារក្តីកុមារនៅពេលដែលកុមារមានបញ្ហារងគ្រោះដោយការរំលោភបំពានធ្វើហិង្សាអីហ្នឹងខ្ញុំចង់ធ្វើជាអ្នកនេះជាមេរាទីទេប៉ុន្តែដោយសារតែខ្ញុំជាប់មកបំពេញការងាររដ្ឋបានក្របខ័ណ្ឌរដ្ឋទៅក៏អត់បានប្រឡងជាមេរាទីដែរប៉ុន្តែខ្ញុំបានបញ្ចប់ការសិក្សាផ្នែកនីតិសាស្ត្រនៅក្នុងឆ្នាំ2004បាទអញ្ចឹងវាហាក់បីដូចជាចៃដន្យទេបាទចាចាតែពេលដែលខ្ញុំមកធ្វើការនេះបាទអញ្ចឹងលោកនឹងមានកម្រោងដើម្បីបន្តនៅក្តីសម័យរបស់លោកបន្តទៀតក៏យ៉ាងមិនដែរចាឥឡូវនេះដោយសារតែបានមកបម្រើការងារបងប្អូនជនពិការអស់រយៈពេល4ឆ្នាំ5ឆ្នាំនេះហាក់បីដូចជាមានបេះដូងមួយស្រឡាញ់បងប្អូនជនពិការអញ្ចឹងទេគិតថាទៅមុខទៀតបើមិនជានៅតែទទួលបានការគ្រប់គ្រងហើយអនុស្លាញ់ពីសំណាក់រដ្ឋាភិបាលកម្ពុជាស្ថាប័នទាំងអស់ហ្នឹងគឺគិតថានឹងបន្តនៅក្រមប្រសាសកម្មភាពជនពិការនឹងបន្តទៀតចាខ្ញុំសូមអរគុណលោកអែមច័ន្ទមករាដែលជាអគ្គលេខាធិការក្រមប្រឹក្សាសកម្មភាពជនពិការកម្ពុជាក្នុងការចំណាយពេលផ្ដល់កិច្ចសម្ភារជាមួយវិទ្យុវិយោនៅក្នុងនីតិភ្ញៀវប្រចាំសប្តាហ៍យើងនៅថ្ងៃនេះសូមអរគុណម្ដងទៀតនិងសូមជម្រាបលាចាបាទសូមអរគុណបានជម្រាបលាបាទអរគុណសុកឡាដែលបានរៀបចំជូននៅនាទីភ្ញៀវប្រចាំសប្តាហ៍នៅថ្ងៃនេះចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នាទីកំសាន្តសុខភាពនិងសម្រស់រួមនឹងនាទីសំខាន់សំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ VAYO ដែលមានអាសយដ្ឋាន www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYO FM Radio យកកែ
នៅក្នុងសតវត្សទី21នេះទំនោរនៃការប្រើប្រាស់បណ្ដាញសង្គមមានការកើនឡើងគួរឲ្យកត់សម្គាល់ព័ត៌មាននិងព្រឹត្តិការណ៍នានាត្រូវបានចែកចាយនិងចែកបន្តគ្នាដែលមានព័ត៌មានទាំងនោះបានទាក់ទាញការចាប់អារម្មណ៍ពីប្រជាពលរដ្ឋជាច្រើនតែយ៉ាងណាពេលខ្លះព័ត៌មានមួយចំនួនដែលត្រូវចែកចាយដោយអ្នកប្រើប្រាស់បណ្ដាញសង្គមនេះកើតចេញពីការប្រឌិតឬការបំពោរបន្ថែមដើម្បីទាក់ទាញការចាប់អារម្មណ៍ឬក្នុងគោលដៅផ្សេងៗចោទដឹងថាព័ត៌មានដែលទទួលបានពីអ្នកលេង Facebook នេះគួរជាទីទុកចិត្តដែរឬយ៉ាងណាជាបន្តសុំស្ដាប់បទយកាដែលរៀបចំជូនដោយគឹមច័ន្ទចៅដូចតទៅបើទោះបីជាមិនទាន់មានរបាយការណ៍ស្រាវជ្រាវជាក់លាក់ក៏គេសង្កេតឃើញថាបច្ចុប្បន្ននិន្នាការនៃការប្រើប្រាស់បណ្ដាញសង្គមកំពុងមានការចាប់អារម្មណ៍ច្រើនពីប្រជាពលរដ្ឋទូទៅនៅក្នុងបរិបទសង្គមកម្ពុជាប្រមាណឆ្នាំចុងក្រោយនេះដំណឹងនិងព្រឹត្តិការណ៍ជាច្រើនត្រូវបានចែកចាយជាហូរហែតាមបណ្ដាញសង្គមនានាជាពិសេស Facebook ជាដើមទំនោរនៃការប្រើប្រាស់បណ្ដាញសង្គមទាំងនេះវាបាននាំមកនៅផលវិជ្ជមាននិងអវិជ្ជមានផងដែរវិជ្ជមានត្រង់ថាបណ្ដាញសង្គមបានបង្ហាញនៅភាពជឿនលឿនក្នុងការទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋខ្មែរដែលមិនពិបាកក្នុងការស្វែងរកទិញកាសែតឬទស្សនាវដ្ដីដែលផ្ទាល់តែទន្ទឹមនឹងនោះបណ្ដាញសង្គមបានបង្កឲ្យបរិយាកាសជាច្រើនត្រូវពលផងដែរដូចជាការបំពងព័ត៌មានការបង្ហោះរូបភាពដែលប៉ះពាល់ដល់ក្រមសីលធម៌វិជ្ជាជីវៈនឹងប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរបុគ្គលជាដើមបើដូច្នេះតើរឿងរ៉ាវនិងព្រឹត្តិការណ៍ជាច្រើនដែលត្រូវបានចែកចាយតាមបណ្ដាញសង្គមជាព័ត៌មានឬទេហើយវាអាចជាជាក់បានឬយ៉ាងណាជាយុវជនម្នាក់ដែលចូលចិត្តតាមដាននិងចែកចាយបន្តឬក៏ share ព្រឹត្តិការណ៍ព័ត៌មានរឿងរ៉ាវមួយចំនួននៅលើគណនី Facebook របស់ខ្លួនយុវជនគីវិស័យយល់ថាព័ត៌មានដែលចែកចាយតាមបណ្ដាញសង្គម Facebookវាមានភាពជឿនលឿនជាងព័ត៌មានដែលធ្វើឡើងដោយអ្នកសារព័ត៌មានព្រោះថាអ្នកសារព័ត៌មានអាជីពមុននឹងចេញផ្សាយតែងស្វែងរកប្រភពជាក់លាក់និងគ្រប់ជ្រុងជ្រោយដែលត្រូវការពេលវេលាយូរចំណែកឯព័ត៌មានរបស់អ្នកលេង Facebook ក៏អាចបង្កនៅបញ្ហាតាមផ្លូវច្បាប់មួយចំនួនផងដែរផលវិជ្ជមានទី1គឺយើងមើលឃើញថាប្រតិការគឺបានចែកចាយបានលឿនបើយើងចាំអ្នកសារព័ត៌មានអាជីពគាត់យកព័ត៌មានវាទៅចុះវាព័ត៌មានហ្នឹងវាលេងវាលេងជាព័ត៌មានក្តៅក្តៅវាជាប់មានតែជាវិញទី2ព័ត៌មានដែលគាត់ធ្វើឡើងដល់មហាជនហ្នឹងគឺព័ត៌មានហ្នឹងវាខ្លះវាសុក្រិតជាងអ្នកសារព័ត៌មានអាជីពមួយចំនួនផងអញ្ចឹងអាហ្នឹងវាជាចំណុចល្អហើយចំណុចតែមិនល្អហ្នឹងពេលខ្លះព័ត៌មានដែលធ្វើឡើងដល់មហាជនហ្នឹងគឺគាត់មិនបានគ្រប់នៅវិជ្ជាជីវៈគាត់ដល់ថាត្រូវសេពីណាទៅមុនពេលខ្លះដោយសារការយកច្រឡំកម្រៀនណែអញ្ចឹងហើយទីមួយទៀតគឺសារព័ត៌មានដែលធ្វើឡើងដោយមហាជននៃសារការចែកចាយដល់មហាជនឃើញជាតតងនេះហ្នឹងក៏វាអាចនាំឲ្យមានបញ្ហាផ្លូវច្បាប់កើតឡើងដែរបើទោះបីជាមើលគ្រប់ព័ត៌មានដែលបានផ្សាយគឺទាំង Facebook និងកាសែតក៏លោកពិសីនៅតែរំពឹងថាព័ត៌មានដែលធ្វើឡើងដោយអ្នកសារព័ត៌មានអាជីពគឺផ្ដល់ទំនុកចិត្តជាងការទទួលបានពី Facebook ព្រោះថាអ្នកសារព័ត៌មានមានការថ្លឹងថ្លែងនិងស៊ើបសួរច្បាស់លាស់ព័ត៌មានអាជីពបានន័យថាជាព័ត៌មានដែលធ្វើឡើងដោយអ្នកសារព័ត៌មានច្បាស់លាស់ហើយតែក៏យើងមិនអាចចោលនៅសារព័ត៌មានមហាជនដែរដើម្បីយើងយកសារព័ត៌មានមហាជនមកទៀងទាត់ជាមួយនឹងសារព័ត៌មានដែលធ្វើឡើងដោយអ្នកកសែតស្ពតតែម្ដងណាតែយើងនឹងមិនទៀងទាត់គ្នាហ្នឹងប៉ុន្តែអ្វីជាការសំខាន់ខ្ញុំបដោតទៅលើសារព័ត៌មានអាជីពច្រើនជាងព្រោះការសេពគាត់គឺមានលក្ខណៈល្អហើយខ្ញុំក៏សូមសំណពរទៅមហាជនដែលគាត់ជាអ្នកសារព័ត៌មានមហាជនហើយគាត់ព្យាយាមប្រតិយោរូបភាពដែលមើលទៅមានលក្ខណៈសុក្រិតហើយព័ត៌មានដែលផ្សេងមកហ្នឹងគុំលំអៀងទៅលើនានាការជួបបាយដើម្បីធ្វើឲ្យព័ត៌មានហ្នឹងវាចង់និយាយថាវាមានគុណភាពល្អណាមានសំឡេងនិយាយខ្សៅខ្សៅតែចូលចិត្តតាមដានស្ថានភាពសង្គមលោកសៀសីហានិស្សិតផ្នែកច្បាប់ម្នាក់បានលើកឡើងថាលោកចូលចិត្តភាពជឿនលឿនរបស់អ្នកលេង Facebook ដែលផ្ដល់នូវដំណឹងបានលឿនជាងការមើលព័ត៌មានដែលអ្នកសារព័ត៌មានសរសេរតួយ៉ាងព្រឹត្តិការណ៍មួយចំនួនលោកបានមើលវីដេអូដែលគេថតបានដែលធ្វើឲ្យលោកជឿជាក់លើព័ត៌មានដែលទទួលបានពីអ្នកលេង Facebook ទាំងនោះជាងព័ត៌មានតាមសារព័ត៌មានផ្សេងៗណាប៉ុន្តែព័ត៌មានដែលចេញតាម Facebook តាមអ្នកលេង Facebook នោះជាបន្តហ្នឹងព័ត៌មានវាមិនច្បាស់ការ 100% ទេច្បាស់ការធំ30% 40% ចុះទេយើងអាចចាត់ទុកព័ត៌មានហ្នឹងថាវាពិតក៏ 100% ទន្ទឹមនឹងការមើលឃើញថាបណ្ដាសង្គមកំពុងមានឥទ្ធិពលខ្លាំងចំពោះការផ្ដល់ព័ត៌មាន
លោកប៉ែនបូណាប្រធានក្លឹបអ្នកកសែតកម្ពុជាបានឲ្យដឹងដែរថាបណ្ដាញសង្គមបានធ្វើឲ្យមានព័ត៌មានមួយចំនួនដើម្បីបំពួលបរិយាកាសសង្គមរំលោភក្រមសីលធម៌វិជ្ជាជីវៈអ្នកសារព័ត៌មាន នឹងរំលោភលើសេចក្តីថ្លៃថ្នូររបស់បុគ្គលបណ្ដាញសង្គមនឹងបានធ្វើឲ្យមានព័ត៌មានមួយចំនួនដែលបំពុលបរិយាកាសសង្គមយ៉ាងច្រើនមែនទែនហើយរំលោភក្រមសីលធម៌វិជ្ជាជីវៈរបស់អ្នកសារព័ត៌មានរំលោភដល់នៃខ្លាចក្នុងរបស់បុគ្គលអញ្ចឹងហើយក្រុមអ្នកកសែតកម្ពុជាយើងចង់ឲ្យអ្នកសារព័ត៌មានរបស់យើងនឹងទីមួយគឺដើរតួគំរូមុនគេថាយើងកុំប្រើប្រាស់អ្វីដែលខុសក្រមសីលធម៌វិជ្ជាជីវៈ ហើយទី2យើងចង់ញ៉ៅការឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមទាំងអស់ហ្នឹងឲ្យគាត់ធ្វើតាមយើងយ៉ាងណាណានេះជាការរួមចំណែករបស់យើងបាទអ្នកកសែតជើងចាស់រូបនេះបន្ថែមថាបណ្ដាញសង្គមមានចំណុចល្អដល់ប្រជាពលរដ្ឋត្រង់ថាអាចពំនាំនៅព័ត៌មានរហ័សសម្បូរបែបនិងដោយសេរីប៉ុន្តែស្របពេលនោះដែរព័ត៌មានភាគច្រើនដែលចេញផ្សាយដោយអ្នកលេងបណ្ដាញសង្គមគឺមិនបានផ្ទៀងផ្ទាត់ កើតចេញពីការចចាមរាមនិងមិនឆ្លុះបញ្ចាំងពីធៀបពិតជាក់ស្ដែងក្នុងសង្គមបាទបណ្ដាញសង្គមរាល់ថ្ងៃនេះវាមានចំណុចល្អផងអ្នកក្រហមវិញល្អនៅត្រង់ថាជាពលរដ្ឋយើងជាច្រើនបានទទួលព័ត៌មានលឿនរហ័សហើយសម្បូរបែបហើយដោយសេរីតាមរយៈបណ្ដាញសង្គមហ្នឹងប៉ុន្តែចំណុចអាក្រក់របស់វានៅត្រង់ថា ព័ត៌មានដែលគេផ្សាយក្នុងបណ្ដាញសង្គមហ្នឹងគឺភាគច្រើនលើសលប់ជាព័ត៌មានដែលអត់បានទៀងទាត់ជាព័ត៌មានដែលចាមរាមមិនពិតហើយមិនឆ្លុះបញ្ចាំងការពិតជាក់ស្ដែងដែលធ្វើឲ្យជួនកាលទៅគឺបរិយាកាសសង្គមហ្នឹងត្រូវអាប់អួរមែនទែនឬក៏បង្កើតបានជាការជាប្រមាថគ្នាញុះញង់ធ្វើឲ្យមានអំពើហិង្សាដោយពីសម្ដីអីច្រើនមែនទែនដូច្នេះនេះជាបរិយាកាសមួយដែលយើងអត់ចង់ឃើញ តែយ៉ាងណាអ្នកឆ្លើយឆ្លងព័ត៌មានបរទេសនិងជាអ្នកនិពន្ធសិភើផងនោះលោកវុយគីយល់ថាការចាប់កាន់ទូរស័ព្ទមើលព្រឹត្តិការណ៍នានាដែលប្រជាពលរដ្ឋចែកចាយតាមបណ្ដាញសង្គម Facebook វាមិនមែនជាព័ត៌មានគ្រប់ជ្រុងជ្រោយឡើយវាគ្រាន់តែជាដំណឹងមួយដែលត្រូវបានចែកចាយបន្តគ្នាតែប៉ុណ្ណោះ កាន់ទូរស័ព្ទយើងមើលប្រព័ន្ធបណ្ដាញសង្គម Social Media មានន័យថា វាជាដំណឹងឯងមិនមែនជាព័ត៌មានទេ ព័ត៌មានតតែចេញផលិតចេញដោយជាអ្នកសារព័ត៌មានអាជីពជាវិទ្យុជាទូរទស្សន៍ជាកាសែតជាទស្សនាវដ្ដីហ្នឹងបានគាត់សរសេរទៅគឺផ្ដល់ព័ត៌មានគ្រប់មានន័យថាតម្រងជាការសរសេរជាព័ត៌មានមានន័យថា WHO 5WH មានន័យថានរណាមានន័យថានរណាខ្លះពាក់ព័ន្ធនៅក្នុងរឿងហ្នឹងកើតឡើងនៅឯណា ពេលណាកើតឡើងយ៉ាងដូចមិនដេចហើយមានស្អីឡើងកើតឡើងហ្នឹងវាប៉ះពាល់ស្អីខ្លះហេតុការណ៍ហ្នឹងវាកើតឡើងយ៉ាងដូចមិនដេចតើយើងមាន 5WH ហ្នឹងគ្រប់ហ្នឹងបានទៅជាព័ត៌មានបានហើយបើព័ត៌មានអញ្ចឹងបានយើងវាផ្ដល់ចំណេះដឹងអរគុណចាន់ចាដែលបានរៀបចំជូននៅទីបទយកការនៅថ្ងៃនេះលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz 98.5 MHz ខេត្តព្រះសីហនុ 87 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ចំណុចនេះកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដែលចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវយោទាំងអស់សូមអរគុណនិងសូមជម្រាបលា